សួស្ដីពុកម៉ែបងប្អូនទាំងអស់បាទដែលពេញនិយមដែលគាំទ្រជាមួយជីអាស៊ียน파វើរបស់យើងថ្ងៃនេះខ្ញុំបានចោះមកជួបបាទបងប្អូនដែលគាត់ប្រើជីអាស៊ียน파វើរបស់យើងទៅលើចំការទូររ៉េនបាទអញ្ចឹងបងប្អូនថ្ងៃនេះខ្ញុំនៅបងប្អូនទាំងអស់គ្នាទៅជួបម្ចាស់ស្រែតែម្ដងបាទជម្រាបសួរអូនអូដលាហូដលានេះបាទបានមកដល់ចំការបងប្អូនតែម្ដងគឺនៅបងប្អូនឈ្មោះអីហើយអូននៅភូមិណាដែរនេះ យើងឈ្មោះយិនណាត់ហើយនឹងពុនញោមឈ្មោះផុងសុកណាអឺៗខិតជិតនេះណាថាភូមិកដាលឃុំសុងស្រុកសំឡូតខេត្តបាត់ដំបងអូកលមិនតន់បានប្រើជីអាស៊ียนပါវើនេះតើប្អូនបានផលមកវាយ៉ាងម៉េចដែរហើយដែលក្រោយប្រើជីអាស៊ียนပါវើរយៈពេល1ឆ្នាំ2ឆ្នាំនេះបានផលយ៉ាងម៉េចដែរអូនវាមុនមិនពេលអត់តន់បានប្រើជីអាស៊ียนပါវើវាអត់សូវបានផលល្អលោកគ្រូអូអូបាទបាទដល់ពេលខ្ញុំងាកមកចាប់ប្រើអាស៊ียนပါវើចាប់រយៈពេល4ឆ្នាំមកវា ក <laughs> ាន oh, okay. oh, ់ទិនផល100%មកអូ100%បាទពេញចិត្តន right. oh, ឹង oh, ប្រ oh, ើទៀតទេមើលទៅពេញចិត្តលោកគ្រូពេញចិត្តអូហើយតាំងពីប្រើជីអាសៀន파워របស់យើងមកនេះប្រើតាំងជីក្របឬតាំងជីទឹកផងប្រើតាំងជីក្របឯងនឹងជីទឹកលោកគ្រូអូនេះជីក្របរបស់យើងហ៎បាទបាទអូនេះបាទបាទហើយឆ្នាំដែលរួចមកហើយនេះប្រកអស់ម៉ាន់តោណែអូនមួយដ้ามអាចដាក់ផែផែម៉ាន់គីឡូមើលទៅអានេះមួយដ้ามខ្ទង់ជីនេះមួយដ้ามនេះ 3តគីឡូត៤អូតាមិវាចអាយុច្រើនណាស់មួយឆ្នាំណហ៎ឲ្យតរេនអើចង់សួរផាន់តរេននេះអាយុប្រហែលអូន10 13ឆ្នាំជាង10ឆ្នាំជាងណ៎អូ10ឆ្នាំជាងហ៎បាទហើយឆ្នាំនេះតើអូនបានស្គូនឹងទៅពេញបន្ថែមទៀតទេដែលជាអាសៀនပါវើរបស់យើងទាំងជីទឹកជីគ្រប់ស្គូឲ្យលោកគ្រូស្គូឲ្យស្អាតអូចឹងហ៎អូស្គូហ៎ណាស់ទិញដូចអីណ៎បាទតែពេលកាត់ប្រមូលផលអស់យើងអាងនឹងរៀបចំដាក់ វាសារជាថ្មីលោកគ្រូវ៉ានឹងហើយអញ្ចឹងបងប្អូនដល់ឃើញតែរ៉េនយើងប្រើជាអាស៊ាន파워បែបនេះធម្មជាតិបែបនេះតើគាត់នឹងគាត់គាត់សบายចិត្តនឹងមកទិញរបស់បងប្អូនទេស្បាយលោកគ្រូគេទិញទៅគេសន្សារថាហូបទៅវាអត់ប៉ះពល់អញ្ចឹងវាថារស់ជាតិឆ្ងាញ់ខុសពីយើងប្រាជ្ញ នេះផ្លែតផលមុនមុនចឹងលោកគ្រូអូអស់ចាស់មែនទេអូនហ៎បាទបាទបាទមិនគួរជឿទេមែនទេបាទបាទដូចឆែដូចបងប្អូនយើងមកនេះបាទបងប្អូនយើងកំពុងតែមកមកមើលទាំងអស់គ្នានៅចង្ការរបស់បងប្អូនចឹងណាបាទហើយអូនឯងកាត់បានប្រហែលសាហើយដែលទ្រេនដែលចាប់ដើមខំឆ្នាំនេះកាត់មកប្រហែលសាហើយកាត់ជើងសាដែរលោកគ្រូកាត់តាំងពីខែខែ6មកបាទបាទហើយប្រហែលខែទៀតបាទអស់អាចខ្ទង់ជា ជិតមួយខែទៀតបានអស់ជិតមួយខែទៀតបានអស់បាទបាទអូហើយឆ្នាំនេះមើលទៅអូនឯងគ្រាន់តែខូចផ្លែដែលនៅតាមដើមដងនេះដែលលក់មិនទៅអស់នេះតើអូនឯងវាអាចកើនជាងឆ្នាំទៅមុនប្រហែលជាប៉ុ man ដែរអូនមានមានស្ទងដឹងទេកើនលោកកើនបាទកើនចောင်းចောင်းកើនខ្លាំងមែនទេដល់ចောင်းទេហ្នឹងហើយកើនអាច ຕ້ອງវា70 80%ម៉ែក៏ប្រហែលជា70%ហើយបាទ100យើងមើលទៅដើមវាល្អជាងឆ្នាំមុនមុនស្លឹកដើមនៅល្អគ្រាន់តែឃើញដើមឃើញដងឃើញស្លឹកឃើញវាល្អជាងឆ្នាំមុនហើយមានប្រើជីគីមីច្រើនទេអត់ទេជីពុលអាថ្នាំពុលយើងហ្នឹងបាទអត់ទេអត់ទៅបាត់ប្រើដែរថ្ងៃវាលាយវាលាយតិចតិចបំផុតវ៉ាវអញ្ចឹងបងប្អូនណាឃើញទេបាទនេះសម្ដីពិតបាទរូបពិត មកជួបពិតនៅចំការដែលបងប្អូនគាត់បានប្រើជីអាស៊ียน파វើរបស់យើងនេះបងប្អូនឃើញទេបាទប្រើរយៈពេលប្រហែលប៉ុន្មានឆ្នាំហើយអូន4ឆ្នាំលោកគ្រូចូល4ឆ្នាំហើយឃើញទេបាទជីអាស៊ียน파វើយើងវារបស់យើងហ្នឹងបងប្អូនបានប្រើ4ឆ្នាំហើយគឺអត់ដែលបានប្រើជីផ្សេងផ្សេងទៀតទេមែនបងប្អូនបាទអឺបាទតែអស់ចាមែនទេណាអញ្ចឹងផ្ដាំផ្ញើតិចអូនផ្ដាំផ្ញើបងប្អូនយើងអូទាំងអស់ដែលទូទាំងប្រទេសណែជីចុងក្រោយខ្ញុំសូមផ្ដាំផ្ញើបងប្អូនជាកសិករដែលប្រើប្រាស់ ញាក់មកប្រើប្រាស់ជីជាស្ៀន power ទាំងជីឆ្នាំជីទាំងជីទឹកនិងជីក្រពបងហើយវាអត់តះពោះសុខភាពទាំងប្រើទៅបានទំនើបខពោះល្អគាត់ចិត្តបាទពេញចិត្តតែម្ដងបងបាទអូចាំងស្អាតស្អាតបាទមើលបងប្អូននេះបាទផ្លែបាទមើលបងប្អូនផ្លៅនៅៗផ្លែចុះពេញដៃអីបងប្អូននេះៗផ្លែចុះពេញដៃតែម្ដងបាទអូបាយបាយជម្រាបលា